ដោយស្រីសុភ័ក្រលោកហ៊ុនសែនស្នើឲ្យលោកចៅប្រធានក្រុមភៀតតិចនៅរដ្ឋសភាកុំឲ្យពិបាកចរចារឿងដោះលែងអ្នកទោសសាវនាការថ្ងៃដំបូងក៏ជួបមកមានលោកឈ្មោះជុនសង្ស័យថាជាជនបរទេសណាម្នាក់ទេបាទទាំងពីរកំណត់ពីរបៀបវិរៈចរចាប៉ុន្តែមិនបាននិយាយពីសកម្មជនសិទ្ធិមនុស្សនឹងក៏ជួបបរទេអូហ្វាមថាមនុស្ស 6 លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃរុស្ស៊ីថ្ងៃច័ន្ទម្សិលមិញបានបញ្ជាក់ថាបើយន្តការដែលបង្កើតឡើងតាមរយៈប្រកាសសារសិទ្ធិ 8 ពីប្រទេសស្វីសតាមរយៈសារព័ត៌មានអនឡាញ Face News លោកនាយកប្រឹក្សាបានបញ្ជាក់ដូចនេះថាបើយន្តការដែលទើបបង្កើតឡើងតាមរយៈប្រកាសសារសិទ្ធិ 8 ថ្មីៗវាពិបាកធ្វើការដោយរួមទាំងការប៉ុនប៉ងប្រើប្រាស់វាដើម្បីចរចាដល់លែងអ្នកទោសដែលបំពានដល់អំណាចតុលាការផងនោះយើងត្រូវតែធ្វើវិសោធនកម្មប្រកាសសារសិទ្ធិ 8 ថ្មីៗហើយវិលទៅប្រើប្រកាសសារសិទ្ធិ 8 ពីរនៃបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាវិញដោយសារប្រកាសសារសិទ
วิ่ง บาตามประมุขรัฐภิบาลกัมพูชากาធ្វើដូច្នេះគឺដើម្បីឆាប់ចប់រឿងព្រោះមិនចាំបាច់ពិបាករៀបចំរបៀបវិរៈនៃការប្រជុំទៀតទេព្រោះថាយន្តការនោះវារលីបាត់តាមរយៈវិសោធនកម្មតាមការលើកឡើងរបស់លោកនាយកទីហ៊ុនសែនមែននោះគឺមានន័យថាលោកកឹមសុខាប្រធានស្តីទីគណៈបកសង្គ្រោះជាតិនិងត្រូវបាត់បង់តំណែងជាប្រធានក្រុមមតិភេតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាជគណៈបកសង្គ្រោះជាតិដែលទើបនឹងទទួលបានការពីដើមខែធ្នូឆ្នាំ 2562នៅនៅពេលគណៈបកសង្គ្រោះជាតិបានបដិសេធមិនធ្វើការថាអធិប្បាយទេជំវិញការលើកឡើងរបស់លោកនាយកទីហ៊ុនសែននេះដោយលោកបានបញ្ជាក់ថាមានបញ្ហាជាតិជាច្រើនទៀតដែលគណៈបកត្រូវដោះស្រាយយ៉ាងណាក៏ដោយសម្រាប់លោកសូចន្ទាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលោកយល់ថាប្រសិនបើមានការដកដំណែងប្រធានក្រុមមតិភេតិចពីលោកកឹមសុខាមែននោះបានន័យថាការលើកឡើងទោះលោកកឹមសុខានិងការផ្ដោតទូនាទីជាប្រធានក្រុមមតិភេតិចនៅក្នុងរដ្ឋសភាន
ដែលនឹងកាលឡើងនេះនឹងធ្វើឲ្យប៉ះពាល់ដល់បរិយាកាសនយោបាយមុនការបោះឆ្នោតនាពេលខាងមុខនេះផ្ទុយពីការលើកឡើងរបស់លោកសូចន្ទាលោកអ៊ូវិរៈប្រធានវេទិកាអនាគតនឹងជានិយាយពិភាក្សាកាន់នយោបាយកម្ពុជាបានបញ្ជាក់ថាការចង់លុបចោលតំណែងជាប្រធានមតិភេតិចនៅក្នុងរដ្ឋសភានោះមិនប៉ះពាល់អ្វីធ្ងន់ធ្ងរដល់វប្បធម៌សន្តិភាពរវាងគណបកទាំងពីរឡើយព្រោះថាការចរចាគ្នាមិនចាំបាច់មានទូនាទីនៅក្នុងរដ្ឋសភាក៏អាចធ
បណ្ដឹងចំទាស់ដែលសូមឲ្យលោកឈ្មោះជនបរទេសក្នុងបញ្ជីបោះឆ្នោតគឺមាន 61មណ្ដងដែលប្តឹងទៅដល់កោះជបបណ្ដឹងទាំងនោះពាក់ព័ន្ធនឹងជនបរទេសចំនួន 1,185នាក់ហើយថ្ងៃច័ន្ទម្សិលមិញគឺជាថ្ងៃដំបូងដែលក្រុមប្រឹក្សាជំនុំជម្រះរបស់កោះជបបានស្រាវជ្រាវការដើម្បីចេញសេចក្តីសម្រេចទៅលើបណ្ដឹងចំនួន 7គឺជាបណ្ដឹងទាក់ទងទៅនឹងការសូមឲ្យលោកឈ្មោះក្នុងបញ្ជីបោះឆ្នោតដែលគេសង្ស័យថាជាជនបរទ
ក៏ជបបានសម្រាប់តម្កល់សេចក្តីសម្រាប់របស់ក្រុមប្រឹក្សាគុំសង្កាត់នឹងជាបានការបានន័យថាมันមានលុបឈ្មោះអ្នកណាមួយនៅក្នុងមជ្ឈិបបច្ណោតទេប៉ុន្តែក៏ជបក៏បានបញ្ជាក់នៅចំណុចចុងក្រោយថាបើផ្លូវតវ៉ាជូនដល់គូភាគីទាំងអស់អាចប្រឹងទៅក្រុមប្រឹក្សាធម្មនុញ្ញជាបន្ថែមទៀតมันលើកពីកម្មថ្ងៃបន្តពី ចេញចេញសម្រាប់នេះទៅតើតើនឹងមេធាវីបោះដើមមិនដឹងសូមឲ្យចងចម្លើយដែលពួកគាត់សង្ស័យថាជាជនបរទេសហ្នឹងចូលមកឆ្លើយបំភ្លឺផ្ទាល់តើថ្ងៃនេះមានចូលមកទេហើយបើសិនជាចូលមកឃើញថាភាសាគាត់ប្រើមិនសមដូចជាជនជាតិខ្មែរអីហ្នឹងតើក៏ចូលបងនឹងគិតយ៉ាងណាដែរបាទថ្ងៃនេះមានចងចម្លើយខ្លះគាត់បាន
ហើយចុងសម័យខ្លះក៏អត់បានចូលរួមដែរហើយអ្វីគួរឲ្យកត់សម្គាល់នោះមានជនជាតិវៀតណាម ឯកសារកតញ្ញុតទាំងឡាយដែលគាត់មានគឺជាឯកសារដែលចេញដោយអាជ្ញាធរហើយគាត់ជបគាត់មិនមានសមត្ថកិច្ចជាអ្នកកំណត់នៅអត្តសញ្ញាណរបស់បុគ្គលម្នាក់ដែរគាត់ជបត្រូវអនុវត្តតាមច្បាប់គឺប្រសិនបើមានការទទួលបានអត្តសញ្ញាណបានគឺគាត់ជបនឹងចុះឈ្មោះឲ្យហើយណាហើយដល់តើគាត់ជបមានសួរពីរឿងបរិយាកិត្តឬការឡាយពហុលេខារបស់ព្រះមហាក្សត្រដើម្បីឲ្យផ្ដល់សញ្ជាតិដែរទេឯងដល់ ไม่จะวิ่งก็ตายแต่รุมลึกในเรื่องนั่งปัตย์มันแม่นจิตตัวในตีหรือว่าโกโจบอได้เติร์ดดึงดาวท่าตามเนียนบริจกระตือออกเตยยังโกโจบออันวอร์ไปตามกรอบคันการเงินหรือว่าครูนบันในแต่ฉบับใจในเรื่องปีเดออัตตะเสียนบันสิจิตขมายหายนั้งไอกระซ่าไปจิตอัตตะเสียนบำราอาการจบชั่วโมงบาสันจิตเกี่ยบันอัตตะเสียนบันสิจิตขมายหายยืนแต่ดึงดาวเรื่องเซนจิตนุกุยเจอการข้อตัวในตีหรือว่าโกโจบอ ទុយពីអ្នកនាំពាក្យកោចបោថាគ្មានលោកឈ្មោះទេប៉ុន្តែប្រធានគណៈកម្មការរៀបចំការបោះឆ្នោតកោចបោលោកសិកប៊ុនហុកបានប្រាប់ទៅសារព័ត៌មានក្នុងស្រុកមួយថាមានលោកឈ្មោះជនបរទេសចំនួន14នាក់នៅក្នុងចំណោម187នាក់នៃបណ្ដឹងជំទាស់ទាំង7ដែលដោះស្រាយនៅក្នុងថ្ងៃទី1ជាមួយគ្នានេះដែរអ្នកនាំពាក្យ ក៏ជបបានបញ្ជាក់ថាបើដើមបណ្ដឹងមិនសុខចិត្តក៏ជបទុករយៈពេល5ថ្ងៃដើម្បីបណ្ដឹងទៅក្រុមប្រឹក្សាធម្មនុញ្ញហើយក្រុមប្រឹក្សាធម្មនុញ្ញមានរយៈពេល10ថ្ងៃដើម្បីចេញសេចក្តីសម្រេចបិទផ្លូវតវ៉ាចំណែកឯការសូមឲ្យដកអត្តសញ្ញាណប័ណ្ណពីជនបរទេសនោះវិញលោកហុងពុធាគូបញ្ជាក់ថាដើមបណ្ដឹងគួរប្តឹងទៅតុលាការវិញសូមបញ្ជាក់ដែរថាតាំងពីការបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតដំបូងពីថ្ងៃទី2ដល
ទីមួយគឺជាបណ្ដឹងតវ៉ាដែលស្នើសុំឲ្យការប្រែទិន្នន័យនិងអក្ខរាវិរុទ្ធមានចំនួន 600 លើរសៀលម៉ោង 2 ថ្ងៃអង្គារនេះសាលាអូតូនឹងបើកសាវនាការជំនុំជម្រះលើសំណុំរឿងលោកសំរងស៊ីពាក់ព័ន្ធនឹងការចោទប្រកាន់លោកហ៊ុនសែនថាទិញឡាយខ្លៃៗនៅលើ ติ้งไลค์คลายคลายในเรื่องบันไดสังคมเฟซบุ๊กนำไปบังการประชิดประยุทธ์ภีร์ในไลค์ปะสังคมเชียร์บานบาร์เก็ตประชุมเตยขนมจำนวนปีไงตั้งปีไงอาทิตย์มาสามัยเราหดดอทไงจันไปหลังเงียดจะเก็ตประชุมมวยชนะมาดองกล่อมการดักนวมระบบประเทศสไตรตีลูกกำศขาหากล่อมจุ่มนุ้ยระบบองค์การอลังมวยเนี่ยนอมเปียปะประช่างลูกเยี่ยมสวรรค์บานบัญชีปราบประชุมบารังในบนนี้บันเตกท่าจุ่มนวล កិច្ចប្រជុំផ្ទៃក្នុងចំនួន2ថ្ងៃរបស់បក្សសង្គ្រោះជាតិគឺផ្ដោតទៅលើការពង្រឹងប្រសិទ្ធភាពការងារផ្ទៃក្នុងនិងក្រៅប្រទេសសូមស្ដាប់ប្រសាសន៍របស់លោកយឹមសុវណ្ណដែលរៀបចំជូនដល់យើងដល់ ដំណើរការទៅដោយរលូនឈួរទៅលើការធ្វើការងារជាក្រុមជាយន្តការត្រៀមលក្ខណៈដើម្បីរៀបចំនៅផែនការសកម្មភាពធ្វើបានជោគជ័យនៅឆ្នាំ2020ឆ្នាំ2021ខាងមុខហើយដល់មកជួយជម្រាបលម្អិតបានទេអំពីកិច្ចរៀបចំសម្រាប់សម្រួលឲ្យមានប្រសិទ្ធភាពជាងមុនខាងផ្ទៃក្នុងហើយនិងខាងក្រៅថាខាងក្នុងយ៉ាងម៉េចខាងក្រៅយ៉ាងម៉េចដែរឯងដល់ នេះជាយុទ្ធសាស្ត្ររបស់គណៈបកហើយជាផែនការសកម្មភាពរបស់គណៈបកយើងសូមមិនធ្វើការជំរាបជូនជាសាធារណៈទេតើអាចនឹងរៀបចំជាយុទ្ធសាស្ត្រយ៉ាងណាក្នុងការបោះឆ្នោតឃុំសង្កាត់វិភពដំពើមានបានលើកទៅជាជែកទៅក្នុងនឹងទីឯដល់មក
ยังมีสำลังมือจุ่มในคลังหนึ่งจุ่มในซอยตามธรรมดาการเงียบบอกทำบ้านมวยมวยบอกกระดาษปั่นอยู่ใบมวยคือแตงแต่ปีบอดปีตุลาการมวยแต่ตุลาการมวยเฮ้ยปีอะไรจะเลยแต่ตาคางไกรแต่ตาคางขนมเฮ้ยชีวิตเซ็กต์ไปอยากกันอยู่ใบในเชิงยืนเตอร์บอกใบแต่ตามนั้นเฮ้ยยืนเตอร์ปีนิดมือจุ่มในน้าแต่ชีจุ่มในตียืนเตอร์ไกลหรือหมอเฮ้ยยุติศาสตร์บอกยืนแผงการกรรมที่ปลายน้าแต่อาจไปนั่งไปเชิงอยู่มวยกู ปฏิบัติบอกรุ่นบ้านให้ต่างอ่อนนิสสัตย์จริงกับใจเข้ารบกระดาษปะแต่ยังมันอาจจะเกิดการไปจบสัปดาห์กันลองเตอร์ขณะปะประชิดจนหนึ่งปะสังกูจิตบ้านบอกหางปีระเบียบเวลาเรื่องเรียนคล้วนม้วนกลมนัดไงจอจ่ากลอยเปย์ปัญญีขณะปะประชิดจนกัมพูชีบ้านดักระเบียบเวลาจำนวนปีหอยปะสังกูจิตกับบ้านดักจำนวนปีปกได้อย่างนั้นก็ได้ระเบียบเวลาแตงนู้มันมีระเบียบเวลาสไลปีสไลพีระบบสกามจนสุดมนุษย์หนึ่งกูจะบอลนุตีสมสับสุนมีสา ระเบียบเวรจำนวนบุญได้ขณะปะแต่งปีกรุงนั่งเพียสานัดไงจุ่มนวดดำบงกล่าวถึงอาคารอริยะเปิดเจ้ามุชนำขณะปะประชิดจุนกัมพูชีบันดาระเบียบเวรสได้ตีเพื่อไกลระบบประเทศกรมดำนางรีเปตเต็งนั่งเพียจรานนั่งระเบียบเวรสได้ปีเสร็จนั่งเพื่อไกลระบบดำนางรีเต็มเต็มหนึ่งนี้หลบสกอยสารและนอนเพียบานบัญเจ้าท้าระเบียบเวรนี้นั่งปุ่งเรื่องเพียระเบียบฝึกการระบบประเทศกรมดำนางรีในขณะปะแต่งปี ด้านไล่ระเบียบเวรในคณะปะสังครูจิตเวงคือวิสาตนากรรมในฉบับบอชนาวด์สำหรับปลุกกรในกราโปรเตนังสถานเพียมนโยบายเชื่อตุเตมุนกาบอชนาวด์กล่าวสะสัวทัตตามีระเบียบเวรสได้ปีกาดอเลนสังคมสิวเวลแต่งบนรูปนังมันไตรโกโจบอมรูปได้รุ่ยเตขณะปะแต่งปีบานปะเดสะถ้ามันมีระเบียบเวรสได้ปีปัญหาแต่งนูลาวีขณะปะประชิดจนกัมพูชีบานมันเจ๊ยังคลายท้าขณะปะมันเจ๊ยสได้ปีกาดอเลนตุด้านนังรวมรูปลื่นในเตวิธีระบบตุลาการลาวี การบัญชีปีกันปะแต่งปีมุนจุ่มรูปนี้คือทัวเอาเนี่ยตามด้านนโยบายในกัมพูชีบันสำแดงปีกระไดปลุยบารอมจำปูสไรเพียบระบบสังคมสิเวลแต่งบนรูปนังอาเกลิกาติการงโกโจบอมวยรูปขณะได้เนี่ยแต่งรูปจบในขนมสำนักระบบตลาดกาดาวซาแต่เรื่องนโยบายได้แปะปอนเตอร์นังลูกกำสุขาหายไปนี่ลูกกำสุขาเตรียมสไรเพียบเป็นหายกูรำลึกท้ากาปิดคายธนูกันลองเติ้งลูกโซเคิงประเทศกรมดำนางเรียในขณะ ในปะประชิดจนกัมพูชีทรมานเลือกหลังท้าในแต่งปรามรูปนั่งเติร์กมันดอเลนในมุนชนังปีป้อนดับประมวยกรมแนววิเพียในกัมพูชีบันเลือกหลังท้าคณะปะแต่งปีหะโดยจิบันเมื่อรมหลงปีสระสำคัญในสไรเพียบระบอบมันไตรสุดมนุษย์นั่งโกโจบอปัญไตในแต่งรูปมันเมื่อเคยท้าระเบียบเวรานี้หนึ่งอาจอจากบ้านลูตราแต่คณะปะสังกูจีตเติร์กแต่บรรทุนจุ่มโฮนั่งบรรชุบกาวีประห้าบกเลือประเทศคณะปะประชิดจนกัมพูชีนั่งรถทับิบาดับใบระซาเอาอิมินสถานอภิษฐ์สงบสงัด ประตูใบจีแบบนากระดาษกรมในวิเพียบานสนาอ้อยแน่นอยู่ใบเต้าเกิดกูปีระเบียบเวรสได้ปีสไรเพียบในสังคมเสวลนี่แหลงเวงสโลเปิลได้กันนาปาถึงปีนมันต้อนกำลังไงจอจานุสถานไอแกอจะตูดกัมพูชีประจำประเทศมาเลเซียบานช่วยดอกสายปัญหาหนึ่งเรียบจอมเมตพุ่มลีวอดดอปุลกอรันปุลการนี้ขมายจำนวนปรามเนี่ยหนึ่งปุลการนี้แต่งปรามนุ่มดอปฏิกัมพูชีในไงตีดับบูนหนึ่งดับปั้มแคมเมกระดาการเวอร์ตลอดโมกปฏิขมายเวงคือโดยซาแต่จุ่มลงปัญหามูจำนวนโดยจีกางีหลุ
ខាងត្បូងកសិនប្រាសាទអង្គរវត្តនឹងដាក់ឲ្យដំណើរការប្រើប្រាស់មុនខែឧសភាឆ្នាំ2017នេះនេះបើតាមអាជ្ញាធរអប្សរាស្ពាននេះសង់សាងសង់ឡើងដើម្បីបង្វែរចរាចរណ៍និងរក្សាសុវត្ថិភាពជូនភ្ញៀវទេសចរជាតិអន្តរជាតិពេលធ្វើដំណើរឆ្លងកាត់ទៅទស្សនាអង្គរខណៈដែលស្ពានហាលអង្គរត្រូវបិទទាំងស្រុងដើម្បីទុកលទ្ធភាពឲ្យក្រុមជំនាញអាជ្ញាធរអប្សរានិងសកលវិទ្យាល័យធ្វើការជួសជុលក្នុងគូបំណងអភិរក្សស្ពានបុរាណនេះ
ហើយ
ยืงประดามปอร์เมียนอันตรายชีดดาวนี้อัมพีวิติกาเศรษฐกิจปิภพโลกในสวีในขนมออกกาวิติกาเศรษฐกิจปิภพโลกได้จับประดามล่างในไทยนี้ตีกรงดาวูสประเทศสวีองค์การออกฟาร์มได้ชีองค์การประโยชน์ประชังหนึ่งพิบเกรกรอบ้านเจงระบายการมุ้ยและสันนิษฐานทางมนุษย์เชียงแปะกันดามในสกัดโลกอย่างนี้บาสรบตรวจสมบัติคือเมียน สมามนุษย์ดำเนียนจึงเกิดบ่มพอดตายต่อไปเนี่ยปอดเมียนในท่าปิภพโลกยืงปูปิงเตะดาวกลุ่มเลียดนี่เราเรียกเนี่ยเกรงกรอเชียงแปะกันดาปิภพโลกนั่งเนี่ยเมียนมหาเศรษฐีมุกนับโต้แต่เมียนตรอมหาศาลกลุ่มรู้เศรษฐกิจปัจจุบันมันบานฟื้นเอากลุ่มเลียดนี่รุ่ยข้าวอยู่เตะตัวอีตัววิ่งเนี่ยเมียนการแต่เมียนเนี่ยกรอการแต่กรอตื่นยืนสระม้อมปีใส วิจิตรเมื่อมันอาจจะตัวโยกบานเต้ได้เพียบเมียนบานระบบสกอลลุกยืงเติร์ปโมลพดมตึกขนมกระดับได้ระบบมนุษย์แต่บุญดับเนี่ยนี่คือจิการเลือกล่าระบบลุกเสรีมานงอุบรีเนี่ยนอมปีองกาออกสฟามลุกเสรีบรรทออทารอดไงนี้ในเรือสกอลลุกยืงมนุษย์มันเนี่ยขนมจำนำประมุ่ยเนี่ยโรคประจำโนลมันบานปีดอลลาร์พองขนมมวยไงสำเร็จระบบลุกเสรีเติร์บานสร้างเจงปีเลขจูนดำนั่งระบบองการนี้ได้ไปเงินระบายการทำไมมวยแสดงปีกลุ่มเด็ดขี้ระเวียงเนี่ยเมียนนั่งเนี่ยกรอ
ប្រទេសលីទុយអានីនិងអេស្តូនីនៅក្នុងអាស៊ីអាគ្នេយ៍ដែលមានជាងគេលើលោកមានទ្រព្យសម្បត្តិសរុបទាំងអស់លើសទ្រព្យសម្បត្តិរបស់មនុស្សជាង 1 ប្រទេសលីទុយនីត្រូវបានចុះហត្ថលេខាបែបគ្នានេះដែរជាមួយទីក្រុងវ៉ាស៊ីនតោនកាលពីថ្ងៃសប្តាហ៍មុនការចុះហត្ថលេខារវាងលីទុយនីលីទុយនីនិងអេស្តូនីជាមួយទីក្រុងវ៉ាស៊ីនតោននៅពេលនេះគឺមានគោលដៅដើម្បីពង្រឹងការប្រញាប់ចិត្តជាផ្លូវការរបស់វ៉ាស៊ីនតោននៅក្នុងការរួមរស់ក្បែរជានិច្ចជាមួយប្រទេសសម្ព័ន្ធមិត្តរបស់អូតង់ក៏ប៉ុន្តែបណ្ដាប្រទេសក្នុងតំបន់បាល់ទិកទាំងបីនេះនៅតែមានការព្រួយបារម្ភជាប
ក៏បានបង្ហាញដែរពីគោលចំហនយោបាយបន្ធូររបស់លោកត្រាំចំពោះទីក្រុងមូស្គូលោកត្រាំថែមទាំងប្រកាសទៀតថាលោកចង់ឲ្យបណ្ដាប្រទេសដែលជាសម្ព័ន្ធមិត្តរបស់អ៊ូតង់ត្រូវបង្ការចំណាយលុយដើម្បីជារីភាគទានដល់អ៊ូតង់ថែមទៀតនៅក្នុងកិច្ចការពារជួយបណ្ដាប្រទេសរបស់ពួកគេសម្ដីបែបនេះហើយធ្វើឲ្យបណ្ដាប្រទេសនៅក្នុងតំបន់បាល់ទិកមានការផ្អើលភ័យច្រឡោដោយសារតែប្រទេសទាំងនេះនៅក្នុងអតីតកាលធ្លាប់ត្រូវបានអា
ក៏មានប្រទេសចំនួន2គឺឡេតូនីនិងអេស្តូនីដែលមានជនជាតិភាគតិចនិយាយភាសារុស្ស៊ីរស់នៅដល់ច្រើនសម្បំទៀតផងចំណែកប្រមុខការទូតលីទុយអានីវិញនៅតែមានទំនុកទុកចិត្តលើការសន្យាចូលរួមរបស់លោកដូណាល់ត្រាំនៅក្នុងអង្គការអូតង់និងសុខចិត្តយល់ព្រមការបង្កើនចំណាយរបស់បណ្ដាប្រទេសសម្ព័ន្ធមិត្តអូតង់ដើម្បីកិច្ចការពារក្រុមប្រទេសសម្ព័ន្ធមិត្ត ចំណែកឯកអគ្គរដ្ឋទូតអាមេរិកប្រចាំទីក្រុងរីហ្កាប្រទេសលេតូនីលោកស្រីណេនស៊ីពូទីដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនោះបានសម្ដែងការទុកចិត្តថាអាមេរិកនឹងធ្វើការពង្រឹងសហប្រតិការរបស់ខ្លួនជាមួយប្រទេសនៅក្នុងតំបន់បាល់ទិកថែមទៀតផងចំពោះលោកស្រីណេនស៊ីពូទីកិច្ចព្រមព្រៀងជាមួយទីក្រុងវ៉ាស៊ីនតោននេះរឹតតែបញ្ជាក់ ជាថ្មីថែមទៀតឬការគាំទ្ររបស់សារ៉ាប់អាមេរិកចំពោះអធិបតេយ្យភាពនិងឯករាជ្យភាពរបស់ប្រទេសលេតូនីក៏ព្រមទាំងទៅលើមាត្រាទី5នៃសន្ធិសញ្ញារបស់អូតង់ផងដែរសន្ធិសញ្ញាអូតង់ដែលចែងថាបើមានការវាយប្រហារណាមួយពីសំណាក់សត្រូវប្រឆាំងទៅលើប្រទេសសមាជិក របស់អូតង់ណាមួយនោះបាននេះថាគឺអូតង់ទាំងមូលត្រូវបានគេវាយប្រហារដែរ លោកនៅស្ដាប់វិទ្យុបារាំងអន្តរជាតិ FE យើងបិទបញ្ចប់ព័ត៌មានអន្តរជាតិត្រឹមប្រទេសបង់ក្លាដេសនៅថ្ងៃច័ន្ទម្សិលមិញតុលាការបង់ក្លាដេសបានកាត់ទោសប្រហារជីវិតមនុស្សចំនួន26នាក់និងដាក់ទោសអស់មួយជីវិតចំនួន9នាក់ពីបទឃាតកម្មនយោបាយជនជាប់ចោទទាំងនោះភាគច្រើនជាមន្ត្រីប៉ូលីសដែលជាប់នៅក្នុងបទឃុបឃិតនៅក្នុងរឿងជំរះបញ្ជីគ្នារវាងថ្នាក់ដឹកនាំស្រុកនិងគណៈបកកណ្ដាលអំណាច ទេស្វីទីដែលមានបាល់ទឹកប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងប្រាប់អ្នកកាសែតអនឡាញក្នុងស្រុកខ្មែរកាលពីថ្ងៃម្សិលមិញថាលោកត្រូវតែធ្វើវិសោធនកម្មប្រកាស 48 ថ្មីបីហើយវិលទៅប្រើប្រាស់ប្រកាស 48 ពីរនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាវិញ លោករៀលមន្ត្រីបានលើកឡើងថាយន្តការដែលបង្កើតឡើងតាមរយៈប្រកាស48ថ្មីបីនៃបទបញ្ជាផ្ទៃក្នុងពិបាកនៅក្នុងការធ្វើការរួមគ្នាទាំងការប៉ុនប៉ងចរចាដោះលែងអ្នកទោសដែលបំពានដល់អំណាចតុលាការផងដែរអ្នកតាមដាននយោបាយនានាបានសម្ដែងនៅក្តីបារម្ភលាយឡំនឹងក្តីសង្ឃឹមតិចតួចចំពោះការជួបជជែកគ្នារវាងបកទាំងពីរយើងស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផល តាមក្រុមសារនេះការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាពីប្រកាស48ថ្មី3ទៅប្រកាស48ថ្មី2វិញនោះគឺស្មើនឹងការលុបចោលតួនាទីជាប្រធានក្រុមមតិភាគតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រនៅក្នុងរដ្ឋសភាដែលលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងត្រូវបាត់បង់តួនាទីទាំងពីរនេះលោកសូចន្ទាអ្នកវិភាគនយោបាយកម្ពុជាក៏សម្គាល់ ជាការមើលឃើញរបស់ខ្ញុំខ្ញុំគិតថាការដែលមានការចង់ធ្វើការវិសោធនកម្មផ្សេងៗបែបនេះវាឆ្លុះបញ្ចាំងអំពីទឹកធៀបនយោបាយច្រើនជាងការគិតអំពីផលប្រយោជន៍នៃការធ្វើមានតុល្យភាពអំណាចនៅក្នុងសភាស្របទៅតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនោះរឿងទីមួយចំណុចទី2 ជាហាក់ដូចជាការដែលឆ្លើយតបទៅកិច្ចការសន្តិសុខបែបនយោបាយនៅទីដែលមិនមានការឯកភាពគ្នារវាងគណៈបកទាំងពីរហើយឈានទៅរកការធ្វើវិសោធនកម្មបញ្ជាទីក្នុងរដ្ឋសភាវិញនោះបាទលោកអ៊ូវិរៈប្រធានវេទិកាអនាគតនឹងជាអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាមើលឃើញថាការជជែកគ្នាមិនចាំបាច់មានតួនាទីទេដូច្នេះលោកជឿថាមិនប៉ះពាល់ដល់ការជជែកគ្នាទេ ខ្ញុំថាមិនប៉ះពាល់ខ្លួនខ្លួនទេតាមពិតមានភាគច្រើនភាគតិចពីដើមមកក៏មិនដូរបរិយាកាសដែរបើសិនជាស្នាប់ប៉ះពីចង់ទៅជែកគ្នាមានចាំបាច់មានទួលទីផ្លូវការណាក៏ទៅជែកគ្នាបានដែរមិនមានទួលទីផ្លូវការក៏អាចជែកគ្នាបានហើយមិនចាំបាច់មានទេវិធីអីផ្លូវការអីសំញាំក៏អាចជែកគ្នាបានដែរតែអញ្ចឹងហើយខ្ញុំមើលទៅរឿងជែកគ្នាគួរតែជាវប្បធម៌មួយដែលទៀងទាត់តែមិនប៉ះពាល់ទៅលើទួលទីវិញហើយអញ្ចឹងការបង្កើតប័ណ្ណ
ការបកកើតក៏មិនជួយប្រមាណការបញ្ចប់ក៏មិនប៉ះពាល់ប្រមាណដែរមកវិញដែលសំខាន់គឺឆន្ទៈនយោបាយទាំងគ្រប់គ្នាមនុស្ស២នាក់អត់មានទូរទស្សន៍ថាអាចជួយគ្នាបានទេអញ្ចឹងខ្ញុំមើលទៅរឿងហ្នឹងគឺជារឿងវប្បធម៌នយោបាយជាតិលោកសុកអេសាននាក់នាំពាក្យគណៈបកប្រជាជនកម្ពុជាយល់ឃើញថាការសម្រេច របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាថ្នាក់ដឹកនាំរបស់លោកគឺជាការត្រឹមត្រូវដើម្បីបញ្ចប់បញ្ហាចេះតែមានការតថ្លៃគ្នា មុនមកអង្គសាយ 8-3 ហ្នឹងជាសម្បត្តិទានដើម្បីឲ្យសុខភាពការអញ្ចឹងណាឥឡូវដល់មកធ្វើយើងសម្បត្តិទានគេថាយើងសម្បត្តិទានគឺខ្វាច់ក្រៅអញ្ចឹងនឹងយល់អញ្ចឹងឲ្យចប់នឹងទៅវាស្រួល
ក្នុងទឹកចប់ទៀតហើយយើងសម្រួលសម្រួលបានក្នុងគោលការណ៍ច្បាប់ទេឥឡូវនេះយើងដកលៀតថយនឹងការធ្វើវិសោធនកម្មបទជាទីក្នុងហ្នឹងគឺយើងផ្អែកទៅលើគោលការណ៍ច្បាប់ដែរហ្នឹងហើយបើភាគីម្ខាងទៀតយល់ថាយ៉ាងម៉េចអាហ្នឹងវាអាស្រ័យទៅលើការទទួលខុសត្រូវរបស់ម្ខាងទៀតប៉ុណ្ណឹងលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបដិសេធធ្វើអត្ថាធិប្បាយលើបញ្ហានេះដោយលោកបញ្ជាក់ថាគណៈបកសង្គ្រ
ទៅលើកិត្តិយសដែលបានមកដោយឆន្ទៈប្រជាប្រដ្ឋដោយការគោរពចេញពីវិដូប្រជាប្រដ្ឋហើយយើងមិនចង់ធ្វើថាទីបាយចំពោះគណៈបកណាដែលគេមានទស្សនៈយ៉ាងម៉េចយើងជារឿងរបស់គេក៏ប៉ុន្តែចំពោះគណៈបកសង្គ្រោះជាតិយល់ឃើញថាមានបញ្ហាជាច្រើនដែលមានសារៈសំខាន់ជាងនេះដើម្បីធ្វើឲ្យប្រទេសកម្ពុជាក្លាយទៅជាប្រទេសមួយដែលមានអធិបតេយ្យគឺអធិបតេយ្យកម្ពុជាមួយក្លាយទៅជាប្រទេសមួយមានយុត្តិធម៌សង្គមដែលមានការអភិវឌ្
ដែលអាចត្រឡប់ទៅជាតានតឹងខណៈដែលស្ថានភាពនៅមិនទាន់បានធូរស្រាលទាំងស្រុងនៅឡើយ ប្រសិនបើមានការធ្វើវិសោធនកម្មបញ្ជាទីក្នុងសន្លប់ទៅរកភាពដើមមែនវាអាចនឹងឈានទៅរកការចោទប្រកាន់ឬក៏ការលើកឡើងនៅបណ្ដឹងផ្សេងៗទៀតពាក់ព័ន្ធនឹងបបឆាំងនៃកម្ពុជាហើយនៅពេលនោះហើយដែលស្ថានភាពនយោបាយនៅកម្ពុជានឹងតាមតឹងដូចពេលមុនតទៅទៀតដែលវាប៉ះពាល់ទៅដល់ដំណើរការនៃការបោះឆ្នោតឆ្នាំ2017ផងដែរព្រោះមែនទែនទៅកណ្ដាលយើងនិយាយ ពីតំណាងការនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនិយាយទៅគឺត្រូវសង្កេតមើលបរិយាកាសមុនការបោះឆ្នោតទៅពេលបោះឆ្នោតហើយនឹងក្រោយការបោះឆ្នោតផងដែរអញ្ចឹងប្រសិនបើមានការពន្យល់វិសោធនកម្មបែបនេះគឺថាវាឆ្លុះបញ្ចាំងថាអ្នកនយោបាយនៅកម្ពុជាហាក់ដូចជាមិនទាន់មានភាពចាស់ទុំគ្រប់គ្រាន់ហើយហាក់ដូចជាមិនអាចស្វែងរកនៅដំណោះស្រាយឬការឯកភាពជាតិបានឡើយនោះទេបាន លោកអ៊ូវីរៈនៅតែមានជំនឿថាលទ្ធភាពជួបជជែកគ្នានៅតែអាចធ្វើទៅបានបើទោះណាជាមានឬមិនមានវប្បធម៌សន្តានាក៏ដោយ ពីពួកខ្ញុំតាមពីដើមមកកាលប្រកាសវប្បធម៌សន្តានីក៏ជាន់ជាពាក្យមួយដើម្បីប្រគល់ផ្លេចតែបើមិនមានវប្បធម៌សន្តានីមិនមែនបាននេះប្រទេសមួយមិនមានវប្បធម៌ណាហើយវប្បធម៌គឺបើសិនជាយើងនិយាយរំលោភប្រជាធិបតេយ្យគឺយើងអាចទទួលជាទៅយើងត្រូវសន្តានីគ្នាពេលណាយើងអាចជួបទៅសន្តានីគ្នាដើម្បីផលប្រយោជន៍ជាតិអញ្ចឹងខ្ញុំមើលទៅទោះបីអត់មានឈ្មោះផ្លូវការជាវប្បធម៌សន្តានីអត់មានឈ្មោះផ្លូវការជាភាសាជាតិសាបានទាំងឡ
ដើម្បីប្រកាសជាផ្លូវការនៅវត្តធម៌មួយថ្មីដែរព្រោះឯងតាមពិតការសន្ទនានេះມັນមានវត្តធម៌អីថ្មីឬមួយខុសផ្លៃពីសង្គមទាំងមូលទេសង្គមទាំងមូលត្រូវតែមានវត្តធម៌សន្ទនាថាតើមានវត្តធម៌ការសេចក្តីនិងមិនចាត់ទុកនេះជាត្រូវហើយនឹងគឺសម្រាប់សង្គមទាំងមូលគួរតែមានហើយមិនចាំបាច់មានអីមានពាក្យផ្លាកការមួយខ្លាំងទេការជួបចរចាគ្នារវាងគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាទាំងពីរ ក្រុងនឹងធ្វើបន្ទាប់ពីថ្ងៃទី11ខែមករានេះបើតាមការបញ្ជាក់ពីលោកឧបនាយករដ្ឋមន្ត្រីសខេងកន្លងមកក៏ប៉ុន្តែការកំណត់ពេលវេលាជួបគ្នាប្រកាសនៅមិនទាន់មានទេរីឯរបៀបវារៈនៃកិច្ចប្រជុំត្រូវបានរដ្ឋសភាប្រាប់ឲ្យដឹងហើយថាគណៈបកនីមួយៗមានពីររបៀបវារៈដោយរបៀបវារៈគណៈបកសង្គ្រោះជាតិ ទេគឺទឹកហើយអនុតំណើរការនៅតែអនុវត្តតាមច្បាប់នឹងពត់ជាទេក្នុងបរិបទភាហើយបើគណៈបកជាជនតក់ឃ្លាថយយើងគេថារុញមកទៀតអានឹងត្រូវរួចអញ្ចឹងបានថាស្មានឹងនាំគណៈបកអានឹងត្រូវតែវះកាត់ថាបញ្ចប់ក្រុមនឹងបើយើងថយមកជំហានទៀតអានឹងវាហាក់ដូចជាយើងបរាជ័យហើយគាត់ចេះតែមកឈានមកមិនចេះចប់ទាននេះហើយទៅទាននោះទាននោះហើយទៅទាននេះអញ្ចឹងអានឹងក៏ដូចជាយើងនឹងអ្នកចាញ់ទៅវិញយើងមិនថាទៅក្នុងអានឹងជំហានឈ្នះទៅម
ហើយចូលរឿងឯងទៅនឹងគ្រប់គ្រាន់ហើយឬអត់មានអី
ជាមួយគ្នានេះលោកសូចន្ទាបញ្ជាក់ថាអាចជាការបញ្ចប់នៅវប្បធម៌សន្តានីប្រសិនបើមានការប៉ុនប៉ងធ្វើវិសោធនកម្មបទបោះឆ្នោតអីហោហើយវិញឆ្ងាយទៀតវាមិនចេះចប់ដល់មិនចេះចប់អានគាត់កម្រៃថាចប់ស្មងទៅជាមួយគ្នានេះលោកសូចន្ទាបញ្ជាក់ថាអាចជាការបញ្ចប់នៅវប្បធម៌សន្តានីប្រសិនបើមានការប៉ុនប៉ងធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងមែននោះ កន្លងមកយើងឃើញប្រាប់ពីបានអាយុជាតិគ្នារឿងនៅក្នុងវប្បធម៌សន្តានីទាំងអស់នេះហើយពលរដ្ឋក៏មានការគ្រប់គ្រងកម្មតែប្រសិនបើមានការប៉ុនប៉ងវិសោធនកម្មបំជាទីក្នុងមែននោះខ្ញុំគិតថានឹងជាការបញ្ចប់នៅវប្បធម៌សន្តានីហើយនៅពេលនោះហើយតែបញ្ហារបស់ខ្មែរដែលកើតឡើងនៅប្រវត្តិសាស្ត្រឬខ្មែរតែងចាត់ទុកគ្នាជាទឹកដីខ្មែរមិនអាចជជែកមិនអាចពិភាក្សាគ្នាបានដើម្បីផលប្រយោជន៍ជាតិ ហើយអ្នកដែលរងគ្រោះខ្លាំងបំផុតនោះគឺជាបរតខ្មែរដែលកើតវត្តសាហ៊ីនឆ្លងកាត់នេះតែលោកអូវីរៈនៅតែការពារទស្សនៈយល់ឃើញរបស់លោកថាមិនប៉ះពាល់ការជជែកគ្នាហើយលោកស្នើសុំកុំឲ្យមានបរិយាកាសផ្អើលឈូឆរពេកដើម្បីផ្ដល់ក្តីសង្ឃឹមដល់អ្នកជាប់ទោសដែលជាមន្ត្រីអង្គការសង្គមស៊ីវិល ខ្ញុំថាបើសើការទូបរិយាកាសនយោបាយហើយយើងដឹងថាប្រសិនជាសម្តេចហ៊ុនសែនលោកស្នើសុំការលើកលែងទោសគឺយើងដឹងថាស្ថាប័នជាឃើញពីដើមមកអញ្ចឹងឯកសារអញ្ចឹងខ្ញុំថាមិនប៉ះពាល់ការអង្គទេទៅលើការជែកគ្នារបស់ផលទៅលើបរិយាកាសនយោបាយជាងបរិយាកាសនយោបាយគឺស្អាតជាមួយទៅពួកគាត់ក៏អាចរួមចំណែកជាទូទៅខ្ញុំមើលទៅបើសិនក៏មានឈូឆរពេកទៅល្អជាងខ្ញុំមើលទៅអ្នកនេះគាត់ឃើញហើយដូចឈូឆរបន្តិចបើសិនជាយើងដឹងថាយ
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង EasyCom គឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាសាលារៀនអន្តរជាតិអាមេរិកកាំងAIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មAIS ធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរ សិនបញ្ញូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ដែលសំណាក់ព្រឹត្តិការណ៍កម្ពុជានៅសង្គមខ្មែរបច្ចុប្បន្នគេសង្កេតឃើញថាមានចលនាយុវជនកាន់តែច្រើនឡើងច្រើនឡើងចាប់អារម្មណ៍ចូលចិត្តនិងចូលរួមប្រឡូកក្នុងកិច្ចការសង្គមដូចជាការងារស្ម័គ្រចិត្តនៅក្នុងសកម្មភាពសង្គមផ្នែកមនុស្សធម៌ផ្នែកបរិស្ថាននិងផ្នែកវប្បធម៌ជាដើមប៉ុន្តែយុវជនក៏ត្រូវតែចេះប្រុងប្រយ័ត្នដែរព្រោះថាមានក្រុមខ្លះអាចនឹងបោកប្រាស់ចំពោះសុខឆន្ទៈនិងការស្ម័គ្រចិត្តរបស
ហើយសកម្មភាពផ្នែកវប្បធម៌ផ្នែកសប្បុរសធម៌ឬផ្នែកបរិស្ថានឬក៏ផ្នែកសង្គមអ្វីនោះទេគឺនឹងបានជាប្រយោជន៍ជាពីរចំណែកធំធំទី1ដំបូងបំផុតគឺបានជាប្រយោជន៍ទៅដល់សង្គមនោះផ្នែកណាមួយនោះបើទោះបីជាមិនបានធំដុំច្រើនណាស់ណាក៏បានចូលរួមចំណែកតិចតួចដែរជាផលប្រយោជន៍ដល់សង្គមនោះផ្នែកនោះវាអាចធ្វើឲ្យរីកចម្រើនជាងមុនឬអាចធ្វើឲ្យប៉ះពាល់ផ្នែកនោះផងក៏អាចថាបាន ទី2ការងារសម័កចិត្តនឹងកិច្ចការងារសង្គមគឺនឹងបានជាប្រយោជន៍ទៅដល់យុវជននោះខ្លួនឯងចំពោះជំទង់ខ្លួនឯងគឺនឹងអាចឲ្យយល់ឬឲ្យស្គាល់ពីសង្គមបានកាន់តែច្រើននិងបានកាន់តែច្បាស់ពួកគេអាចនឹងមើលឃើញទិដ្ឋភាពជាក់ស្ដែងនៅក្នុងមូលដ្ឋាននិងនៅក្នុងជីវិតរបស់ពួកគេផ្ទាល់ដែលផ្ទុយស្រឡះពីមេរៀននៅក្នុងសាលាឬខុសពីសកលវិទ្យាល័យដែលពួកគេធ្លាប់បានរៀននិងធ្លាប់បានជួបប្រទះម្យ៉ាងទៀត គឺសកម្មភាពសង្គមនិងជួយពង្រឹងបុគ្គលយុវជននោះផ្ទាល់តាមរយៈការជួយកសាងអភិវឌ្ឍបុគ្គលិកលក្ខណៈរបស់ពួកគេត្បិតថាការធ្វើកិច្ចការងារសង្គមគឺមានការលំបាកខ្លះដែលក្រុមយុវជនត្រូវប្រឈមមុខនិងត្រូវដោះស្រាយ
ដោយសារតែការដោះស្រាយបញ្ហាទាំងនោះហើយគឺនឹងធ្វើឲ្យពួកគេកាន់តែមានភាពរឹងមាំនិងមានភាពវៃឆ្លាតនៅក្នុងការដោះស្រាយបញ្ហាបន្ថែមពីនេះតាមរយៈកិច្ចការងារសង្គមគឺជួយឲ្យយុវជនខ្លះអាចងាយស្រួលនៅក្នុងការដាក់ពាក្យសមាហរូបករណ៍ទៅបន្តការសិក្សានៅក្រៅប្រទេសជាដើម ចំពោះប្រទេសមួយចំនួននៅពេលខ្លះគេទាមទារឲ្យមានបទពិសោធន៍នៅក្នុងការចូលរួមកិច្ចការងារសង្គមនិងការងារស្ម័គ្រចិត្តជាការចាំបាច់ប្រជាច្រើនជាងនេះគឺការងារស្ម័គ្រចិត្តនៅក្នុងសង្គមគឺជួយឲ្យយុវជនមានមិត្តភក្តិច្រើននិងបង្កើតបណ្ដាញទាក់ទងជាច្រើនផ្សេងទៀតដែលតាមរយៈទំនាក់ទំនងនេះហើយគឺធ្វើឲ្យពួកគេរីកចំណេះដឹងនិងទទួលបានឱកាសផ្សេងៗទៀត ដូចជាឱកាសទៅចូលរួមកិច្ចប្រជុំអន្តរជាតិនិងដំណើរកំសាន្តទៅបរទេសជាដើមដោយឥតគិតថ្លៃហើយក៏តាមរយៈបណ្ដាញទាក់ទងជាច្រើននេះហើយគឺនឹងបង្កើតឱកាសការងារនិងឱកាសរកលុយកាក់ក៏បានច្រើនណាស់ដែរក៏ប៉ុន្តែទោះបីជាយ៉ាងណាក្តីយុវជនខ្លួនឯងក៏ត្រូវតែចេះប្រុងប្រយ័ត្នផងដែរចំពោះការចូលរួមចលនាសង្គមរបស់ខ្លួននោះព្រោះត្បិតថាមានក្រុមមនុស្សខ្លះអាចនឹងឆ្លៀតកេងចំណេញពីសកម្មភាពទាំងនោះ ដូច្នេះហើយដើម្បីកុំឲ្យខកចិត្តចំពោះការលះបង់របស់ខ្លួននៅក្នុងសកម្មភាពសង្គមដោយស្ម័គ្រចិត្តនិងដោយសុទ្ធចិត្តរបស់ខ្លួនហើយទីបំផុតត្រូវគេបោកប្រើឬក៏នាំឲ្យខាតបង់ពេលវេលានោះយុវជនត្រូវចេះប្រុងប្រយ័ត្ននិងគិតគូរចំពោះបីចំណុចទី1ត្រូវឆ្វេងយល់ពីប្រវត្តិនៃចលនាសកម្មភាពនោះព្រមទាំងប្រវត្តិនៃមេដឹកនាំចលនានោះជាដើមគេអាចស្រាវជ្រាវរកអ្វីដែលពួកគេទាំងនោះធ្លាប់បានធ្វើពីមុនមក ឬក៏សាកសួរអ្នកដែលធ្លាប់ចូលរួមសកម្មភាពពីមុនមកជាដើមទី2ត្រូវពិចារណាមើលថាតើសកម្មភាពទាំងនោះវាពិតជាអាចជួយសង្គមបានពិតប្រាកដមែនដែរឬទេឬក៏សកម្មភាពទាំងនោះគឺគ្រាន់តែជួយលើកមុខលើកមាត់ចំពោះក្រុមណាមួយឬបុគ្គលណាមួយដែលជាការកេងចំណេញផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេដែរឬទេទី3សួរថាតើសកម្មភាពសង្គមទាំងនោះ វាត្រូវទៅនឹងគោលបំណងអនាគតរបស់យុវជនខ្លួនឯងដែរទេជាការពិតការជួយអ្នកដទៃឬជួយសង្គមដែលចេញពីចិត្តបរិសុទ្ធពិតប្រាកដគឺគ្មានចង់បានអ្វីត្រឡប់មកវិញទេប៉ុន្តែយុវជនត្រូវចេះប្រុងប្រយ័ត្នប្រយ័ត្នគេបោកប្រើចំពោះចិត្តស្មោះរបស់ខ្លួនក្នុងបំណងកេងចំណេញដើម្បីផលប្រយោជន៍អ្វីមួយឲ្យសោះទស្សនៈព្រឹត្តិការណ៍ពិភពលោក 16 មករាឆ្នាំ2016ដល់6មករាឆ្នាំ2017គឺមួយឆ្នាំគត់ដែលសហគមន៍អន្តរជាតិបានលើកទណ្ឌកម្មសេដ្ឋកិច្ចមួយភាគចេញពីអ៊ីរ៉ង់កាដូនេះគឺជាលទ្ធផលបានមកពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលអ៊ីរ៉ង់បានចុះហត្ថលេខាជាមួយបច្ចុប្បន្នលោកកាលពីរដូវក្តៅឆ្នាំ2015និងបានចូលជាធរមានក្នុងថ្ងៃទី16មករាឆ្នាំ2016លោកប្រធានាធិបតីអ៊ីរ៉ង់ហាហ្សានរ៉ូហានីដែលជាអ្នកនយោបាយកណ្ដាលបានចុះឱកាសដ៏ល
ហាក់មិនសូវស្ទុះដោយការរំពឹងទុកនោះទេតើអ្វីជាមូលហេតុទៅយើងស្ដាប់បទអន្តរាគមន៍របស់គួយគុណធីរ៉ាពេញមួយឆ្នាំគត់ដែលអ៊ីរ៉ង់បានរួចផុតពីតនកម្មសេដ្ឋកិច្ចអន្តរជាតិនិងពេញមួយឆ្នាំគត់ដែលអ៊ីរ៉ង់បានព្យាយាមស្រោចស្រង់ស្ថានភាពសេដ្ឋកិច្ចដណ្ដាបរបស់ខ្លួន ជាទូទៅគេសង្កេតឃើញថាការអនុវត្តនយោបាយសេដ្ឋកិច្ចរបស់លោកប្រធានាធិបតីហាសានរូហានីក្នុងរយៈពេលមួយឆ្នាំកន្លងទៅទទួលបានលទ្ធផលវិជ្ជមានតិចតួចជាងការរំពឹងទុកតួលេខបណ្ដោះអាសន្នផ្ដល់ដោយរដ្ឋាភិបាលអ៊ីរ៉ង់ឱ្យដឹងថាអត្រាកំណើនសេដ្ឋកិច្ចនៅឆមាស ទីមួយចំនួនមានការប្រយ័ត្នប្រយែងខ្លាំងចំពោះតួលេខនេះធនាគារពិភពលោកបានប្រមាណមើលថាអ៊ីរ៉ង់អាចមានកំណើនសេដ្ឋកិច្ចត្រឹមកម្រិត 4.2% ក្នុងឆ្នាំ 2016និងអាចឡើងដល់កម្រិត 5.2% នៅឆ្នាំ 2017នេះ ក្នុងនាមជាប្រទេសចង្រុកប្រេងឆៅលំដាប់ទី4និងចង្រុកអូស្មានទី2ក្នុងលោកកំណើនសេដ្ឋកិច្ចអ៊ីរ៉ង់មួយចំណែកធំទទួលបានពីការបូមប្រេងឆៅនិងបូមអូស្មានលក់អ៊ីរ៉ង់បានឆក់ឱកាសពីការរួចផុតទណ្ឌកម្មសេដ្ឋកិច្ចអន្តរជាតិដើម្បីបង្កើនទ្វេដងនៅអាជីវកម្មប្រេងឆៅរបស់ខ្លួនក្នុងឆ្នាំ 2016
เนี่ยดำเนินการวิจารณ์ชั่งน้ำปีปอนด์รับประมุ่ยกันลองเตอร์โปลจอมเปิลได้องค์การในกรมประเทศนอมเปรงเจ้งหากาถาโอเป็บบานยูลพร้อมกับบรรทอยปริมาณโบมเปรงดำใบเลือกดำไหลเปรงขนมลูกอิรังเตอร์บานโอเป็บอนุญาตไอโบมันแทมดอลกับรัฐมวยแต่อิรังทลอบเมียนในมุ่นเปิลตัวตัวในการเศรษฐกิจอันตรายเจียด คืออ้างยิ่งบานทาอีร้องหนึ่งปฏิจงโรคเปลี่ยนชาวเสียงเตี้ยตัวตัวบ้านอำนาจเตี้ยนไปทอมาเจียดได้ปฏิมุ่ยจำนวนขนมลูกเมียนเตแต่ดำไปอาจครบยกอำนาจทอมาเจียดมวยนี้ขนมกุมรัดอัตเตปารมาบ้านอีร้องเตรากาจำบัดแนววิญญาณบริเตตั้งปีอีร้องบานรุ่ยตัวในกรรมเศรษฐกิจอันตรายเจียดโมกอีร้องได้เมียนปวดรัดจำนวน80เนี่ยบานคล้ายจะตีปซาดอมเมียนสักดานุปุลได้กรมเนี่ยวิญญาณบริเตตันดามเนี่ยดัดต้นโรคสี ไปกับจนเมียนจราญใต้กันไล่เมียนกับน็อตได้ดำเรืออเมียนกาประเจนเขียหนึ่งกาสำหรับเจ็ดจงคร้อยระบอรัฐบาลอิหร่องทำไมนี่รัฐบาลอิหร่องบานประกาศดังปิดกาเจริญยกกรมหุ้นบริษัทเกรียเกรียในรบนางาซีจำนวนมาเพิ่มประมวลกรมหุ้นเอาโจรุ่มดังไทยยกตีปซาอาชีวกรรมเปล่งใช้หนึ่งอุสมันอิหร่องปัจจุบันอิหร่องมันขวาเตทนเทียนทอมเจียด ปวดรัดอิร้องแต่บางกิจจตุกเจเนียเมียนสมัติเพียบเนื่องแต่ตัวบานก้าอบรมหล่อหายรัฐบาลสอบทั้งไงก่อมเมียนชันแตะนำใบสดาเศรษฐกิจระบบประเทศลาวเวงได้แต่อุปสรรคในจมพัวมกคือของวาลุยกะเนื่องปัจจัยวัตเชียตุ่มเนื้อได้อิร้องเมียนกายุดยาวคลั่งบาดเทียบนำประเทศมวยจำนวนในขนมบอล ในต้องจำหน่อยนี้ลูกฮาซันโรฮันนี้ปัจจัยยวนมันจะระลอมเตถ้าดมเราก้าเนี่ยวิทยุบอร์เตจิเรื่องมันตอนมันอายคว้าบานลอยลูกโรฮันนี่ตรอบบานพระไปดังท่าอีร้องเตอร์กาต้นวิทยุบอร์เตปีใบเมินเลี่ยนเตอร์ปรามเมินเลี่ยนหรือล้าสำหรับปรามชนามกังมกเฮ้ยจมวยนั่งกุมรัดต้นวิทยุบอร์เตนี้อีร้องอาจยังตัวบ้านกำลังเศรษฐกิจขนมรุมวงปรามใบเพริย กูบัญชีจุนทากลายปีวิสัยเปล่งใช้หนึ่งอุสมันอีร้องกับเตากาเนี่ยวินิยุบบริเตสสำหรับทั่วการอภิวัตของวิสัยเฮทาราชนาสมปวนตู้เตอร์ได้บิเซ่มัตชิโอบายดักจินจุนสาธารณะแต่สำนวนได้จอดเป็นนี่คือทาบ่าวอีร้องเมียนสักดานุปุลเศรษฐกิจถมที่ระเบียบนี้เจ้าให้ดาวไว้บานเจ็ดกลอยรวยปิดตอนในการเศรษฐกิจบานมวยชั้นนำเตอร์เฮ้ยบ่ายเจียเศรษฐกิจอีร้องเมียนอำนาจยืดยืดอย่างหนุ่ยนี่ เมนเทนเตอร์เอาไว้ไว้เวียมันแมนอาศัยแต่เลือกอำนาจพอลหนึ่งชันแต่ระบบประเทศอิหร่องแต่มวยกุดแอนนาแต่เวียก็อาศัยผ่องได้เลือกตาปีขังกลายปีเซ่กรมเนี่ยวินิจุบอร์เตได้จองตะบอตุนโรคซีในอิหร่องหนูเองรหัสมาดอลเป็นนี่ทุนยาเกียบบอร์เตทอมทอมฮะบันตอเรียเร็กออลไอ้มันจ้องมันเจงลุยเอากรมหุ่นบอร์เตตุโรคซีในอิหร่องดาวิบารอมคล้ายประชมหนึ่งฮันิเพย์เพลูชบ้าปีสหรัฐอเมริก โดยกรณีทุนยาเกียบารังเบียนเป้ปาริบ้าหนึ่งทุนยาเกียอัลมองโดยแบงค์ขนมชนามปีปอนด์บวนหนึ่งปีปอนด์ดอกแพรมโจคอมพลีทาอเมริกบานลึกตอนนักกัมเศรษฐกิจเจนบีอารองขนมเรื่องลุยเกลียแมนแต่อเมริกบันโตดะตอนนักกัมเลืออีรองขนมปัญหารุมลบเสร็จมนุษย์หนึ่งตุงเวอร์ความโตรเพรวันยมในดับบ้านดาวโมเปีย ได้บารมระบอกกรมเนี่ยวินิจบอร์เตสหนึ่งเดือนแต่เมียนคลั่งแถมเตี้ยขนมเปิลได้ลำเร็จเตรียมตัวประเทศเนี่ยตับใดทำไมลูกโดนลาตรัมในทั้งไงตีมาเพย์มากระกำหมกลูกตรัมได้ทรวบ้านซอนยาในขนมยุทธเนกาโฆษณาบอชนาวท่านหนึ่งให้เกิดโปร่งเปลี่ยงในเกลียจมวยอีรองเจ้าบาลูกจอบชนาว คือเปี้ยสมัยนี้เฮ้ยได้บานทั่วอ้อยกรมเนี่ยวินิจบอร์เตกันแต่ประหยัดประหยายคลั่งโดยมันตอนเฮียนประทอยประทานหรือมวยกัตถาโรคซีหลบโลหลบโลเป็นมวยชนามขมิ้นตอนอักกรรมเศรษฐกิจรัฐบาลอีร้องสำหรับบานกูดได้ตรมแต่ดอกเพียรอยปนนอในวินิจบอร์เตขนมสก โดยใช้คืนทาแนวเมียนพลเวงช่ายหนึ่งกิจการจิตรานเทียบได้โลกประเทศในตับใดฮาซานรูฮานนี้เต่าด้าหนึ่งเต่าปรังไพร์บอมปิ้งดำใบอาจสำหรับบานโคตรดาวระบอกลวนบาปมโนสาวเตอนาคตนโยบายระบอกลูกหนึ่งอาจจุบฮานิเพย์เนกาบอชนาประเทศในตับใดได้กรงเรียบจอมในทั้งไงตีดับปรังปีอุสเพคังมก สำหรับทางเกียร์นี้ตาในเรือตุ่มปัวกระซาจีปิสาขมาเมียนประเทศนบัตเรื่องสำคัญอะไรครับสมมติจึงสลับซึ่งเพื่อ
នៅលើទំព័រកាសែតចេញផ្សាយជាភាសាខ្មែរថ្ងៃនេះភាគច្រើនបានចាប់អារម្មណ៍នឹងរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានវិសាស្ត្រនកម្មមុខងារប្រធានក្រុមតំណាងរាស្ត្រនិងក្រុមមតិភិតិសភាកាសែតខ្មែរតាមថ្ងៃនេះបានដាក់រឿងនេះនៅលើទំព័រមុខហើយបានសរសេរសាច់រឿងខាងក្រោមចំណងជើងធំៗថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានធ្វើវិសាស្ត្រនកម្មបាត់បញ្ជាផ្ទៃក្នុងរដ្ឋសភាដើម្បីលុកចោលប្រកាស48ថ្
នៅចំពោះមុខអ្នកគ្រប់គ្រងក្នុងប្រទេសបារាំងថាគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនកម្ពុជាអាចនឹងជួបគ្នានៅក្នុងសប្តាហ៍នេះគណៈបក្សទាំងពីរក៏បានឆ្លើយឆ្លងគ្នាទៅវិញទៅមកដើម្បីកំណត់របៀបវារៈនៃកិច្ចពិភាក្សាផងដែរយើងមិនចប់រឿងនេះត្រឹមតែប៉ុណ្ណេះសិនហើយបន្តដកស្រង់រឿងផ្សេងទៀតនៅលើទំព័រកាសែតនៃចេញផ្សាយជាភាសាខ្មែរនៅថ្ងៃនេះកាសែតខេមបូឌីដេលីថ្ងៃនេះក្រោយពីរឿងលោកនា
មានមូលដ្ឋានច្បាស់លាស់ភ្នំពេញប៉ុស្តិ៍សរសេរថាបណ្ដឹងចំនួន7របស់ភ្នាក់ងារគណៈបក្សសង្គ្រោះជាតិនៅតាមមូលដ្ឋានដែលត្រូវបានធ្វើចូលបោះលើកមកជជែកពិភាក្សាដេញដោលនោះរួមមានក្នុងរាជធានីភ្នំពេញមានពីខណ្ឌខណ្ឌដូនពេញមាន ចំណែកកាសែតកម្ពុជាថ្មីនៅថ្ងៃនេះវិញបានចាប់យករឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈប្រតិភូរបស់រដ្ឋាភិបាលកម្ពុជាបានអញ្ជើញដល់ទីក្រុងស៊ូរិចនៃប្រទេសស្វីសកាលពីម៉ោង12កន្លះថ្ងៃច័ន្ទកាសែតកម្ពុជាថ្មីបានឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈប្រតិភូរបស់រដ្ឋាភិបាលកម្ពុជាទៅដល់ទីក្រុងស៊ូរិចប្រទេសស្វីសហើយដើម្បីចូលរួមកិច្ចប្រជុំប្រចាំឆ្នាំ2017លើកទី33នៃវេទិក
សមាគមសាលាត្រាជូគឺជាសមាគមមួយប្រមូលផ្ដុំដោយអ្នកច្បាប់ជាតិនិងអន្តរជាតិក្នុងគោលបំណងរួមចំណែកក្នុងការអភិវឌ្ឍការសិក្សានិងការស្រាវជ្រាវផ្នែកនីតិសាស្ត្រនៅកម្ពុជាផ្ដើមចេញពីឆន្ទៈរួមគ្នារបស់ក្រុមអតីតនិស្សិតច្បាប់វ័យក្មេងដែលមានឧត្តមគតិចែករំលែកអត្ថបទសិក្សាស្រាវជ្រាវទ្រឹស្ដីច្បាប់ជាខេមរៈភាសាតាមរយៈគេហទំព័រឬបណ្ដាញសង្គមនិងស្នាដៃបោះពុម្ពផ្សាយសាលាត្រាជូនៅមានមហិច្ឆតាប
ปีกรมสิวลสลาตราจูขอนตะจีเปียมวยในยังปราหลอดรองคือจริงจริงในยังกลุ่มล้านใบประหารปีพลัดกำหนด ឬក៏ជាឆន្ទៈរបស់ស្ថាប័នក្នុងការជួយជំរុញសយុទ្ធធរនៃកម្ពុជាសាលាត្រាជូគឺជាឈ្មោះតំណាងឲ្យអតីតនិស្សិតច្បាប់វ័យក្មេងមួយក្រុមដែលបង្កើតឡើងក្នុងឆ្នាំ2012ដើម្បីពិភាក្សានិងចែករំលែកចំណេះដឹងផ្នែកច្បាប់ក្នុងខែឧសភាឆ្នាំ2016សាលាត្រាជូបានចុះបញ្ជីខ្លាយខ្លួនជានីតិបុគ្គលសមាគមមួយគឺដើម្បីកសាងទំនុកចិត្តពីស្ថាប័នឬសមាជិកផ្សេងទៀតនិងបើកទូលាយដែនកំណត់របស់ខ្លួនបើតាមលោកទីសនិតប្រ
ដែលមានបទពិសោធន៍រាប់សិបឆ្នាំនិងទទួលបានការបណ្ដុះបណ្ដាលទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយបច្ចុប្បន្នកំពុងបំពេញមុខងារជាសារការីចៅក្រមបរិញ្ញាមេធាវី ទីប្រឹក្សាច្បាប់អ្នកស្រាវជ្រាវច្បាប់ឬគ្រូបង្រៀនផ្នែកច្បាប់ជាដើមកັບនឹកដំបងគឺមានចំនួន30រូបតាមសម្រូបនឹងតាមប្រទៅជាសិស្សចំនួនជាមួយគ្នានៅឆ្នាំពិសេសផ្នែកភាសាបារាំងដែលពេលនោះសិស្សរួមចំនួននឹងមានចំនួនធំបានសិក្សានៅក្រៅប្រទេសដូចជានៅក្លានប្រាំងនៅកូរ៉េប្រទេសផ្សេងៗរួមជាមួយនឹងអ្នកដែលសិក្សានៅប្រទេសខ្មែរតកតាផងអញ្ចឹងក៏រួមកំណត់គ្នាបង្កើតការចង់ធ្វើអ្វីមួយដើម្បីជំរុញការស្រា
hơi dương có phía xa khi thả đặt cho mùa ấy chẳng tới và tốt mắc của mình mua sẽ là trà chú chẳng tới hơi phía còn là bấy của dương tập đam làm tâm dạy tụng qua Facebook và tập đam còn là mối có khá chứ mà cùng mùi là mình cả tuột qua phía cửa dùng hợp tình ปัจจุบันสมาคมสลาตราจูมีตีสนาการกันดาขนมสังกัดบังเรียงคันโดนปิงริทนิพนมปิงจิตสมาคมอาชีพครับได้โปรโมทพัดลมเนี่ยฉบับครุบจิตซะหมกศึกษาสาวชิลภายฉบับตามแหล่งขณะวิจิตซะบรรดาบรรดาหนึ่งซับซ้ายจำในดังภายฉบับอวยบานตุลีนำใบชีมูลทานก่อสร้างนิติรอดในกัมพูชีสมาคมสลาตราจูคือเชี่ยโมเดลมุ้ยได้ยังบานกัดล้างตามกำหนดดึกดามพออยู่จนตัวกำหนดดึกดามพอกองกลางยึดถับนับตัวได้ยังชุดมูลเล็กลุ่นไอ้ตอนยังคอมครั้งนำใบอวยบานสำหรับเด็กลุ่นไอ้ยังเราปิดเชิญเลือกการวิพีไทยจุดใดแต่ปิดเชิญจุ่มรุ่นหลักการศึกษาสายชีวิวในตามสกอบจีไรจานเชียงการวัดจำไงปิดรูยึดดังท่ามูทันคือสำคัญพอดจำปูเน็ตบัตมันเป็นการวัดคือกลุ่มนักจุดใดปิดโป่งแต่กดยัวบัตปิดปัญหาบัตให้บังกดจันดานวัดยังเอาไว้ได้ยึดเราจีมูทันคือโป่งคือซะนิสันแต่กดศึกษาสายชีวิวในสกอบจีไรยังยึดอัดบังโฟกัสจะลืออัดบังจับรำจานจะลือดำเนินการวัดจำไงเพียบเล็กทรูสลาตราจูคือจิการศึกษาสาวเชียวสอบสายเลือกเกหะตุ่มปัวหรือบรรดาสังคมหนึ่งสนาดใดบอกปุ่มสายอัตบอดวิเพียตรึกได้ฉบับตามและขณะปัจจัยกิเตจิแคมระพิซา
គឺជាស្នាដៃស្រាវជ្រាវផ្នែកច្បាប់របស់សមាជិកសមាជិកាផ្ដល់ការអប់រំការបណ្ដុះបណ្ដាលលើផ្នែកច្បាប់និងសកម្មភាពស្របច្បាប់ដទៃទៀតដែលបម្រើឲ្យការសិក្សាអប់រំផ្នែកច្បាប់មួយជំហានម្ដងមួយជំហានម្ដងគេឈ្មោះរបស់សាលាត្រាជូត្រូវបានទទួលស្គាល់ដោយនិស្សិតសិក្សាច្បាប់កាន់តែច្រើនឡើងហើយសកលវិទ្យាល័យមួយចំនួនក៏បានប្រើប្រាស់អត្ថបទវិភាគច្បាប់របស់សាលាត្រាជូជាឯកសារយោងផងដែរអត្ថបទយើងមានជាកំសាវជាសាស្ត្រដែ
ហើយបានជិតមួយរយអត្តបទដែលផ្សាយនៅលើគេហទំព័ររបស់ខ្លួនស្នាដៃចុងក្រោយដែលយើងមានហ្នឹងគឺបច្ចុប្បន្នភាពកតិយុត្តប្រចាំសប្តាហ៍ដែលយើងតាមដាននៅវេបសាយរបស់ក្រសួងស្ថាប័នមួយចំនួនធំគឺតែទាំងអស់នៅព្រះរាជាណាចក្រកម្ពុជាតែក្រសួងស្ថាប័នរដ្ឋដើម្បីយើងមកធ្វើការបច្ចុប្បន្នភាពថាតើអ្វីទៅជាបច្ចុប្បន្នភាពកតិយុត្តនៅកម្ពុជាយើងហ្នឹងហើយក្រៅពីហ្នឹងស្នាដៃរបស់លោកច្បាប់ យើងមានសង្កែគ្រប់ផ្នែកគឺនិតរដ្ឋធម្មនុញ្ញនិតព្រំដែនទេទីទេអន្តជាតិសាធារណៈទេរដ្ឋធម្មនុញ្ញគឺយើងមានសង្កែគ្រប់ផ្នែកទម្រាំដើមមកដល់ចំណុចនេះសាលាត្រាជូរៀនសូត្របានយ៉ាងច្រើនពីការសម្រេចគោលដៅបំណងរួមមួយដែលច្បាស់លាស់គតិប្រចាំការរបស់ក្រុមគឺបន្ទាប់បីជាដៅយឺតតែត្រូវបន្តដើរទៅមុខជានិច្ច នៅពេលដែលយើងអត់មានភពថាការយើងរែងជាពីសមាជិកផ្នែកការញ៉ាំអ្នកពេលខ្លះមានគាត់ផលលំបាកគាត់ហៅការក្នុងករណីការមានឧបសគ្គច្រើនពេលវេលាគាត់សមាជិកអ្វីដែលសំខាន់ផុតជាលេសសិនលឿនបានន័យថាដំបូងយើងមានគោលដៅមួយច្បាស់លាស់ហើយគោលដៅហ្នឹងគឺយើងមានក្រុមការងារមួយមិនមែនគោលដៅហ្នឹងមានតែម្នាក់ឯងហើយយើងអនុវត្តធ្វើទេយន្តការក្រុមការងារមួយដែលច្បាស់លាស់ហើយមានគោលដៅរួមដូចគ្នាច្បាស់លាស់មានការតាំងចិត្តហើយនៅពេលដែលយើងអនុវត្
សាលាត្រាជូកំពុងតែបើកទូលាយទទួលសមាជិកថ្មីដែលអាចជាសិស្សនិស្សិតបញ្ញវន្តឬអ្នកប្រកបរបរវិជ្ជាជីវៈច្បាប់និងអ្នកចង់ចេះចង់ដឹងច្បាប់បន្ថែមក្នុងគោលបំណងគៀងគរនិងប្រមូលផ្ដុំអ្នកច្បាប់បង្កើតជាបណ្ដាញទំនាក់ទំនងដ៏រឹងមាំមួយ សមាជិកនៃសមាគមសាលាត្រាជូតម្រូវឲ្យបងថវិការ15ដុល្លារក្នុងមួយឆ្នាំដើម្បីទទួលបានឱកាសចូលរួមស្ដាប់បទបង្ហាញសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលនានាព្រមទាំងទទួលបានលើអត្ថបទច្បាប់ផ្សេងៗរបស់សមាគមបើគ្មានអ្វីរារាំងទេអតីតក្រុមនិស្សិតច្បាប់វ័យក្មេងបច្ចុប្បន្នជាសមាគមសាលាត្រាជូនិងរីកធំធាត់ខ្លាយជាវិជាស្ថានស្រាវជ្រាវច្បាប់កម្រិតអន្តរជាតិថ្មីមួយទៀតអង្គយេតាមហិច្ឆាធំផុសសមាគមគឺជាស្ថានស្
ីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយបន្តពីនេះគឺជានាទីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់កម្មវិធីព័ត៌មានខ្លីជាខ្មែរភាសាដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងជុំវិញពិភពលោកព័ត៌មានខ្លីដែលផ្សាយរៀងរាល់1ម៉ោងម្ដងនៅថ្ងៃនេះរៀបចំជូនដោយវ៉ាសំណប់វិទ្យុបារាំងអន្តរជាតិសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងស្ដាប់ការផ្សាយរបស់យើងសូមអរគុណដល់